Chấn cường bằng cát plug highway chặt với 5G. Nói một chút lúc nét đời. Crom hôn nơi Uncle Handicraft cút cung xong rẽ tộc tay trong sân thà kia cướp rập hết. Kế hạ tâm bó CGTN đã chia bật bạch cô tụi kẹm nề cốm nâng plug highway nề bật chấn. Bàn prom plieng bảo đầm na ca cầm rong plug với chặt 5G đầm bông kia bằng ót nơi khung lục. Saka crom hôn Hobay mobile rồi bạch chấn cầm bông riệp chạm tít táng sầm rạp thani bật đan 5G nơi tam plug highway nơi khẹt Hobby. Đầm bay đầm na ca vừa té lơ thani kết lơi chặt vầy. Chỉ một khnề nị đá chấn cầm bông đã biết na sông ca vừa té rồi dồn bạc bó xoay bờ vót đai miên mùa than lơ 5G នៅតាមផ្លូវ highway ក្នុងតំបន់បណ្ដាញ 5G ឬបណ្ដាញ ឥតខ្សែ ចំនួនទី 9 នេះត្រូវបានគេជឿថាអាចផ្ដល់ល្បឿនលឿនជាងពេលវេលាកំណត់តិចជាង ឬមានភាពសក្រិតជាង និងមានសមត្ថភាពភ្ជាប់ឧបករណ៍ជាច្រើនទៅអ៊ីនធឺណិតដោយមិនទាក់ យោងតាមប្រតិបត្តិការបណ្ដាញផ្លូវល្បឿនលឿនឆ្លាតវៃ ដែលមានមូលដ្ឋានលើ 5G ដំបូងនៅក្នុងប្រទេសចិនមួយនេះ អាចប្រមូលទិន្នន័យព័ត៌មានចរាចរណ៍ពិតជាក់ស្ដែង និងធ្វើការព្យាករណ៍ផ្អែកលើទិន្នន័យធំ Big Data មានស្ថានីយ 5G ចំនួន 31 កន្លែងត្រូវបានសាងសង់នៅទីក្រុង Wuhan ខេត្ត Hubei នៅដំណាច់ឆ្នាំ 2018 ក្រុមហ៊ុន China Mobile ក្រុងនឹងចំណាយប្រាក់ 1000 លាន yuan ដែលស្មើនឹង $147 លាននៅក្នុងឆ្នាំ 2019 ដើម្បីសាងសង់ស្ថានីយចំនួន 2000 កន្លែងនៅក្នុងខេត្តនេះ ក្នុងពិព័រណ៍ពាណិជ្ជកម្ម CES ប្រចាំឆ្នាំ 2019 នៅរដ្ឋ Las Vegas កាលពីខែមុនលោក John Godfrey អនុប្រធានជាន់ខ្ពស់នៃក្រុមហ៊ុន Samsung Electronics អាមេរិកបានលើកឡើងថាសហគមន៍មានតួនាទីដើរតួជាដៃគូជាមួយនឹងវិស័យឯកជនក្នុងការប្រើប្រាស់ 5G លោកបានបន្ថែមថាវិធីមួយដើម្បីបង្កើនសុវត្ថិភាពផ្លូវនៅក្នុងសហគមន៍ឆ្លាតវៃមួយគឺប្រព័ន្ធ 5G ដែលអាចនាំឲ្យឧបករណ៍ចាប់សញ្ញានៅតាមដងផ្លូវសម្រាប់គ្រប់គ្រងចរាចរណ៍និងរថយន្តនិងតបភ្ជាប់រវាងយានយន្តដើម្បីចែករំលែកព័ត៌មានទៅវិញទៅមកអំពីប្រព័ន្ធផ្លូវ សូមចុច subscribe បន្តមកចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត